ជាបន្តទៅនេះសូមស្វាគមន៍រាល់ការតាមដានស្ដាប់របស់វិទ្យុខ្មែរប៉ុស KPR ដែលផ្សាយចេញពីទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកលំដាប់តទៅនេះសូមអញ្ជើញតាមដានស្ដាប់នៅមេតិការព័ត៌មានប្រចាំថ្ងៃពីទីក្រុងភ្នំពេញ ពីរដ្ឋនីភ្នំពេញនៃប្រទេសកម្ពុជានាងខ្ញុំហេងស្រីនិចរួមជាមួយសហការីសូមគោរពជម្រាបសួរលោកស្រីអ្នកនាងកញ្ញាដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីនាងខ្ញុំសូមជូននូវកម្មវិធីផ្សាយសម្រាប់ថ្ងៃព្រហស្បតី៣កើតខែមិថុនាឆ្នាំវកអត្តសកពុទ្ធសករាជ២៥៦០ត្រូវនៅថ្ងៃទី៩ខែកុម្ភៈគ្រិស្តសករាជ២០១៧ ជាកិច្ចដំបូងសូមអញ្ជើញលោកលោកស្រីអ្នកនាងកញ្ញាតាមដានស្ដាប់នៅមេតិការប្រចាំថ្ងៃរបស់វិទ្យុខ្មែរប៉ុស្តិ៍ដែលរួមមានសាឡៅថោប្រកាសសាលដីកាឲ្យលោកសំរងស៊ីចាញ់ក្តីក្នុងសំណុំរឿងការចោទលោកហ៊ុនសែនទិញចំនួនលាយក្លែងក្លាយបកកាន់អំណាចនិងស្នើទៅកាន់សភាឲ្យធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយនៅខែក្រោយ អង្គការវេទិកាអនាគតថាបកកណ្ដាលអំណាចអាចឈានដល់រំលាយបកប្រឆាំងទៀតបើចាំបាច់អត្តបទចំណេះដឹងទូទៅស្ដីអំពីអង្គការជាណូណាភាគទី11ចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់នៅកិច្ចសំណួរដេញដោលស្ដីអំពីតើការបោះឆ្នោតឆ្នាំ២០១៧ឆ្នាំ២០១៨មានយុត្តិធម៌សេរីដែរឬទេ ចាអលងនេះជាទីមេត្រីលំដាប់តទៅនេះនាងខ្ញុំសូមជូននៅព័ត៌មានសាឡាឧទ្ធរប្រកាសសាលដីកាឲ្យលោកសំរងស៊ីចាញ់ក្តីក្នុងសំណុំរឿងការចោទលោកហ៊ុនសែនទិញចំនួនលាយក្លែងក្លាយលោកឈឹមគឹមត្រីរីកាជូននៅព័ត៌មាននេះស្លាវធោបានប្រកាសសាលដីកានៅព្រឹកថ្ងៃប្រហ័នេះដោយឲ្យអាយដាមសំរងស៊ីចាញ់ក្តីក្នុងសំណុំរឿងដែលពាក់ព័ន្ធនឹងការចោទនាយករដ្ឋមន្ត្រីហ៊ុនសែនថាទិញចំនួនលាយក្លែងក្លាយ មេធាវីកាពីក្តីឲ្យលោកសំរងស៊ីគឺលោកសំសកុងសោកស្ដាយដែលស្លាវធោសម្រេចតម្កល់សារក្រមរបស់សាលាដំបូងរាជធានីភ្នំពេញទុកជាបានការលោកមេធាវីបញ្ជាក់ថាការសម្រេចរបស់សាលាឧទ្ធរមិនមានភាពយុត្តិធម៌សម្រាប់អាយដាមសំរងស៊ីនោះទេសំណុំរឿងខាងលើនេះស្លាវធោបានបើកសវនកម្មតាំងពីថ្ងៃទី 17 ខែមករាឆ្នាំ 2017មកម្លេះប៉ុន្តែស្លាវធោសម្រេចលើកពេលប្រកាសសាលាដីកានៅថ្ងៃទី 9 ខែកុម្ភៈឆ្នាំ 2017 វិញនៅក្នុងបន្ទប់សវនកម្មកាលពីថ្ងៃទី 9 ខែកុម្ភៈលោកសំសកុងបានស្នើឲ្យអង្គប្រជុំជំនុំជម្រះទម្លាក់ការចោទប្រកាន់លើអាយដាមសំរងស៊ីលោកសំសកុងអះអាងថាអាយដាមសំរងស៊ីមិនបានប្រព្រឹត្តបទល្មើសឬការចោទប្រកាន់របស់សាលាដំបូងរាជធានីភ្នំពេញនោះទេអាយដាមសំរងស៊ីដែលកំពុងរស់នៅឯបរទេសត្រូវបានសាលាដំបូងរាជធានីភ្នំពេញសម្រេចឲ្យចាញ់ក្តីក្នុងសំណុំរឿងបរិហាកេរ្តិ៍ជាសាធារណៈ តែប្រដៅលោកសោមសឿនរដ្ឋមន្ត្រីបរិភូអមនាយករដ្ឋមន្ត្រីសាលាដំបូងរាជធានីភ្នំពេញចម្រើឲ្យអាយដាមសំរងស៊ីបង់ប្រាក់ចំនួន 10 លានរៀលចូលរដ្ឋនិង15លានរៀលទៀតទៅឲ្យដើមបណ្ដឹងក្រោយពីសាលាដំបូងរាជធានីភ្នំពេញកាត់ក្តីបែបនេះលោកមេធាវីសំសកុងក៏បន្តប្រដៅទៅសាលាឧទ្ធរកាលពីដើមខែមីនាឆ្នាំ 2016 មេបកប្រឆាំងដែលហុំព័ទ្ធដោយបណ្ដឹងរូបនេះបានសរសេរនៅលើទំព័រ Facebook របស់លោកថាលោកហ៊ុនសែនបានបញ្ជាឲ្យមន្ត្រីក្រៅមកវត្ត ឲ្យបង្កើតគណនីហ្វេសប៊ុកខ្លែងខ្លាយដើម្បីយកទៅឡាយនៅលើទំព័រហ្វេសប៊ុកលោកហ៊ុនសែនលោកសោមសឿននំណាងឲ្យលោកហ៊ុនសែនបានយកឯកសាររបស់អាយដាមសំរងស៊ីដែលបង្ហោះនៅលើទំព័រហ្វេសប៊ុកធ្វើជាអង្គហេតុក្នុងការប្តឹងគូបញ្ជាក់ផងដែរថាក្រៅពីបណ្ដឹងដែលត្រូវបានកាត់ក្តីរួចហើយនោះអាយដាមសំរងស៊ីនៅចុងបណ្ដឹងមួយចំនួនទៀតដែលតុលាការកំពុងតែដំណើរការបើស្របតាមបណ្ដឹងដែលកាត់ក្តីរួចរាល់រួមទាំងបណ្ដ
ភ្នំពេញប
ដែលបានបង្ហាញពីការប្តេជ្ញាចិត្តរបស់គណៈបកកណ្ដាលនាយកណ្ដាលនយោបាយនៅខែក្រោយលោកពេជ្រវិស្នាជម្រាបជូនព័ត៌មាននេះ គណៈបកប្រជាជនកម្ពុជាអះអាងថាតំណាងរាស្ត្ររបស់ខ្លួនគ្រងនឹងស្នើទៅរដ្ឋសភាធ្វើឲ្យវិសោធនកម្មមាត្រា1ចំនួនក្នុងច្បាប់ស្តីអំពីគណៈបកនយោបាយនៃចុងខែមិនិនាឬដើមខែមេសាខាងមុខតាមការចង់បានរបស់ប្រធានគណៈបកប្រជាជនកម្ពុជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនការស្នើសុំវិសោធនកម្មមាត្រា1ចំនួនក្នុងច្បាប់ស្តីអំពីគណៈបកនយោបាយនេះ ទំនងជាលោកហ៊ុនសែនមិនចង់ឲ្យលោកសំរង្ស៊ីធ្វើជាប្រធានគណៈបក្សសង្គ្រោះជាតិខណៈដែលប្រធានគណៈបក្សប្រឆាំងរូបនេះត្រូវបានកាត់ទោសនិងជាប់បណ្ដឹងរបស់រដ្ឋាភិបាលមួយចំនួនទៀតច្បាប់ស្តីអំពីគណៈបក្សនយោបាយដែលមាន11ចំពោះ43មាត្រាបានបង្កើតឡើងកាលពីឆ្នាំ1994តាមច្បាប់តំណាងរាស្ត្រមួយភាគ4ឬជាង30រូបនៃតំណាងរាស្ត្រសរុប120រូបអាចស្នើសុំធ្វើវិសោធនកម្មច្បាប់នេះបាន មន្ត្រីនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបានឲ្យដឹងថាក្រុមប្រឹក្សាផ្នែកច្បាប់របស់គណៈបកប្រជាជនកម្ពុជាកំពុងពិនិត្យមើលសេចក្តីព្រៀងច្បាប់ថ្មីនេះមុននឹងបញ្ជូនទៅសភាពិនិត្យនិងអនុម័តទោះជាយ៉ាងណាក៏ដោយលោកសុកអេសានមិនទាន់បញ្ជាក់ឲ្យដឹងថាគណៈបកប្រជាជនកម្ពុជាបានកែប្រែមាត្រាណាខ្លះនៅឡើយទេលោកសុកអេសានបានបញ្ជាក់ទៀតថា ការស្នើសុំវិសោធនកម្មមាត្រា1ចំនួននៅក្នុងច្បាប់ស្តីអំពីគណៈបកនយោបាយនោះដើម្បីហាមមេដឹកនាំគណៈបកណាមួយដែលបានប្រព្រឹត្តបទល្មើសព្រហ្មទណ្ឌមិនអោយធ្វើជាប្រធានឬអនុប្រធានគណៈបកនោះឡើយជាពិសេសលោកថាលោកសំរង្ស៊ីមិនអាចធ្វើជាប្រធានគណៈបកសង្គ្រោះជាតិបានទៀតនោះឡើយអ្នកខ្លាំមើលការអភិវឌ្ឍសង្គមនិងនយោបាយលោកកឹមសុខបានលើកឡើងថាអ្វីដែលលោកហ៊ុនសែនចង់ឲ្យធ្វើវិសោធនកម្មច្បាប់នេះលោកវិភាកថា អាចជាការចង់ផ្ដួលគូប្រកួតរបស់ខ្លួនតាមរយៈអំណាចតុលាការនិងអំណាចរដ្ឋសភាប៉ុន្តែលោកថាវិធានការនេះបើអ្នកនយោបាយមិនចុះសម្រុងគ្នាលោកថាផលប៉ះពាល់ពីចំនួននេះនឹងធ្លាក់ទៅលើប្រជាពលរដ្ឋនិងប្រទេសជាតិទាំងមូលលោកហុងកុំសួរដែលជាមេធាវីម្នាក់បានមានប្រសាសន៍ថាការធ្វើច្បាប់ឬវិសោធនកម្មច្បាប់ណាមួយគេត្រូវសិក្សានិងមានការគ្រប់គ្រងពីប្រជាពលរដ្ឋពោលគឺត្រូវគិតប្រយោជន៍ប្រជាពលរដ្ឋនិងប្រទេសជាតិជាធំ ជាជាងគិតតែផលប្រយោជន៍បុគ្គលបពុះនិងក្រុមគ្រួសារនិយមជាដើមករណីនេះលោកហុងកំសួរក៏បានយល់ថាគណៈបកកណ្ដាលអំណាចមិនចាំបាច់កែប្រែមាត្រា1ចំនួននៅក្នុងច្បាប់ស្តីអំពីគណៈបកនយោបាយនោះឡើយដោយថាបើតុលាការអឯករាជ្យគួរតែយកច្បាប់ព្រហ្មទណ្ឌដែលមានស្រាប់ទៅអនុវត្តប្រសើរជាងបើគិតត្រឹមថ្ងៃទី15ខែមករាឆ្នាំ2017 លោកសំរង្ស៊ីបានជាប់ពាក្យបណ្ដឹងយ៉ាងតិចចំនួន5ទៀតដែលភាគច្រើនបណ្ដឹងទាំងនោះបណ្ដឹងដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបណ្ដឹងទាំងនោះមានករណីរិះគន់ Facebook របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនរិះគន់ថារដ្ឋាភិបាលនៅពីក្រោយនៃការបាញ់សម្លាប់លោកកែមលីការផ្សព្វផ្សាយសន្ធិសញ្ញាព្រំដែនឆ្នាំ 1979 ការរិះគន់ប្រធានរដ្ឋសភាលោកហេងសំរិននិងសំណុំរឿងថ្មីចុងក្រោយនេះ គឺលោកហ៊ុនសែនបានប្តឹងពីបទបរិហាកេរដោយទារសំណងជំងឺចិត្ត1លានដុល្លារតាក់ទងនឹងលោកសំរង្ស៊ីនិយាយតាមឯកសារបែកធ្លាយមួយថាលោកហ៊ុនសែនបានសន្យាផ្ដល់លុយឲ្យកញ្ញាធីសុវណ្ណាមួយលានដុល្លារសម្រាប់រៀបចំគម្រោងបំបែកបំបាក់គណៈបកប្រឆាំងប៉ុន្តែគណៈបកសង្គ្រោះជាតិបានចាប់ទុកករណីទាំងអស់នេះថាជារឿងនយោបាយលោកហ៊ុនសែននៅតែមានប្រសាសន៍ដដែលថាហាមមិនឲ្យអ្នកមានទោសធ្វើជាប្រធានឬអនុប្រធានគណៈបកនយោបាយ
lon slau, clad chan chnout, nich nam peepon up from bake and mook. Knum, pick this now, shook my paw, KP orb, num ping. អង្គការវេទិកាអនាគតថាបកកណ្ដាលអំណាចអាចឈានដល់រំលាយបកប្រឆាំងទៀតបើចាំបាច់លោកសុកសានរាយការណ៍ជូនព័ត៌មាននេះអង្គការមួយលើកឡើងថាគណៈបកកណ្ដាលអំណាចជាយាមប្រើមធ្យោបាយដើម្បីបំបែកនិងឈានដល់ការរំលាយបកប្រឆាំងទៀតបើសិនជាចាំបាច់នៅមុននឹងរឹសក្រោយពេលបោះឆ្នោតជាតិខាងមុខរបាយការណ៍អង្គការវេទិកាអនាគតចេញផ្សាយនៅថ្ងៃទី7ខែកុម្ភៈនេះលើកឡើងថាគណៈបកប្រជាជនកម្ពុជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបាន
តាមរយៈបណ្ដឹងតាមផ្លូវតុលាការការធ្វើទុកបុកម្នេញសកម្មជនបកប្រឆាំងនិងការស្នើកាយប្រែច្បាប់ស្ដីពីបទបញ្ជាផ្ទៃក្នុងរដ្ឋសភាបើតាមរបាយការណ៍នេះគណៈបកកណ្ដាលអំណាចរបស់លោកហ៊ុនសែនកាលពីថ្ងៃទី15សីហាឆ្នាំ2006បានចោទប្រកាន់អតីតសមាជិកព្រឹទ្ធសភាគណៈបកសំរងស៊ីលោកហុងសុខួរពីបទក្បត់ជាតិដោយថាបានក្លែងបន្លំឯកសារសាធារណៈនិងញុយញងឲ្យមានចលាចល តេតិននឹងឯកសារព្រំដែនកម្ពុជាវៀតណាមក្រោយមកនៅថ្ងៃទី26ប្រាំមួយតុលាឆ្នាំ2006តំណាងរាជបព្រះឆាំងពីររូបគឺលោកញ៉ូចម្រើននិងលោកកុងសុភាក៏ត្រូវបានមនុស្សមួយក្រុមដែលខ្លះជាអង្គរៈរបស់លោកហ៊ុនសែនព្រួតវាយរងរបួសធ្ងន់នៅមុខរដ្ឋសភាជាតិខណៈមានការតវ៉ាទម្លាក់លោកកឹមសុខាពីតំណែងអនុប្រធានរដ្ឋសភារបាយការណ៍នេះបានលើកយកករណីលោកសំរងស៊ីដែលរងបណ្ដឹងជាច្រើនដូចជាបណ្ដឹងបរិហាកេ ពីរដ្ឋមន្ត្រីការបរទេសលោកហៅណាំហុងបទញុះញង់និងជាអ្នកសំគំនិតតេតិននឹងលោកហុងសុខួររួមទាំងការដកអភ័យឯកសិទ្ធសមាជិកសភារបស់លោកចំណែកអនុប្រធានគណៈបកលោកកឹមសុខាក៏ត្រូវទទួលរងបណ្ដឹងពាក់ព័ន្ធនឹងរឿងអាស្រូវផ្លូវភេទដែលជំរងចម្រាស់និងត្រូវសម្ងំលាក់ខ្លួនក្នុងទីស្នាក់ការបកអស់ជាង3ខែបើតាមរបាយការណ៍ដើម្បីបន្ថយឥទ្ធិពលបកប្រឆាំងបន្ថែមទៀតបកកាលអំណាចបានចងមិត្តជាមួយគណៈបកចាស់ ឬគណៈបកតូចតូចទើបនឹងបង្កើតថ្មីដែលខ្លួនគិតថាមានប្រយោជន៍ដើម្បីបំបាយសម្លេងនិងវាយប្រហារបកប្រឆាំងមុនកាសបោះឆ្នោតមកដល់លើកពេលនេះនៅក្នុងកិច្ចប្រជុំសភាពេញអង្គមួយដែលគ្មានតំណាងរាជបកប្រឆាំងចូលរួមសោះនោះលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានប្រមានធ្ងន់ធ្ងរដោយសម្ដៅទៅលោកសំរងស៊ីដែលកំពុងនៃរទេសខ្លួននៅក្រៅប្រទេសថាដើម្បីឲ្យអស់សិទ្ធិជាប្រធានបក លោកថាតំណាងរាស្ត្រត្រូវធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយការនេះត្រូវបានក្រុមអ្នកវិភាគនិងមជ្ឈដ្ឋានសង្គមយល់ថាធ្វើឡើងក្នុងគោលបំណងដើម្បីរំលាយគណៈបកប្រឆាំងមុនការបោះឆ្នោតពាក់ព័ន្ធនឹងការវិវត្តនយោបាយចុងក្រោយនេះប្រធានវេទិកាអនាគតលោកអ៊ូវរៈបានដឹងថាការព្រមានធ្វើវិសោធនកម្មច្បាប់ដើម្បីលុបសម្លេងប្រធានមតិភាគតិចគឺធ្វើឡើងគ្រាន់តែដើម្បីបង្ខំឲ្យបកប្រឆាំងទទួលយកការចរចាមួយប៉ុណ្ណ
ប្រជាធិបតេយ្យនឹងប្រកាសប្រកាសប្រជាធិបតេយ្យនឹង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 ប្រកាសប្រជាធិបតេយ
Khnyom, Soksan, Vichuk Mai Pok, KPR, Rika, Phnom Penh. Snap Vichuk Mai Pok, Luk Nia, Nang Nang Pi Pratika Thamay Thamay, Stai Pi Tua Sana Yuvichun, Song Kum, Nang Nyo Bai, Nang Kampuchea. ចាស់ព័ត៌មានដែលរៀបរៀងដល់នាងខ្ញុំនាពេលនេះសូមចប់តែត្រឹមប៉ុណ្ណេះចាអលងអ្នកនេះជាទីមេត្រីលំដាប់តទៅនេះនាងខ្ញុំសូមជូននៅអត្ថបទចំណេះដឹងទូទៅស្ដីអំពីអង្គការជីណូណាភាគទី11 លោកថាជាត្រូវគេសម្លាប់បាត់ទៅលោកសុតបូលីនត្រូវរត់ចោលស្រុកនាមើនស្អាតស្អំទៅជាកាំងមាត់គ្មានហ៊ានកំរើកក្រុមនាមើនពុករលួយក៏ពាត់លោកលន់ណោះយ៉ាងជំចិតតាំងពីពេលនោះមកក្រុមសេនាប្រមុខលែងបានទទួលព័ត៌មានអ្វីពិតតតែសោះក្រុមពុករលួយជាពិសេសផ្នែកកងទ័ពចាប់ផ្ដើមធ្វើជំនួញគឺលោកលេខកងវីរៈសេនាតូចលោកប៊ុនសាក់ក្នុងឆ្នាំ1974ឆ្នាំ 1975ម៉ែស្លាប់គេចាត់ទុកលោកឈ្មោះសាក់កងវិរៈសេនាតូចនោះភ្លាមនៅការនោះតំណាងរាសាស្ត្រាចារ្យគ្រូបង្រៀនមេឃុំរត់ចោលកន្លែងបែរជាទៅទិញប៊ុនសាក់ព្រមព្រៀតតាពាក់សាក់នាំទៅហ៊ានទៅកំចាត់ខ្មាំងឬទេទេមិនមែននាំទៅហ៊ានទៅវាយខ្មាំងទេមើលចុះលោកមេបញ្ជាការទិញសាក់ពាក់ពេញលើស្មារួចចាត់ចែងធ្វើបញ្ជីកូនទៅហ៊ានដែលមានតែឈ្មោះ មានតែរូបថតគ្មានមនុស្សទេដើម្បីបើកលុយចេញពីឃ្លាំងយកទៅសងថ្លៃកងវិរៈសេនាតូចសងថ្លៃសាក់ដែលខ្លួនបានទិញមានលោកខ្លះពាក់សាក់ពេញលើស្មា
តែទៅអង្គុយរត់ពូនទៅវិញលូអំពើពុករលួយគ្មានព្រំដែនក្នុងកងទ័ពកើតមានឡើងក្នុងរបៀបនោះបណ្ដាលឲ្យលើកកាន់តែថោកទៅថោកទៅព្រោះឈ្មោះចិនឆ្លៀតឱកាសនោះគិតតែពីតម្លាងថ្លៃទំនិញឧទាហរណ៍កាលពីឆ្នាំ1900រយចិតសិបសាច់ជ្រូក1គីឡូថ្លៃ12រៀលគុយទាវ1ចានថ្លៃ5រៀល អង្គរ1បាវទំងន់150គីឡូថ្លៃ350រៀលនៅឆ្នាំ1950សាច់ជ្រូក1គីឡូឡើងថ្លៃ1250រៀលគុយទាវ1ចានថ្លៃ500រៀលអង្គរ1បាវទំងន់100គីឡូថ្លៃ31500រៀលដូច្នេះតំណែងទូទៅឡើងថ្លៃជាង100ដងលោកលន់ណុលគ្មានដឹងអ្វីតតែសោះពេលនោះអ្នករដ្ឋការស្អាតស្អំស្លូតត្រង់ចំពោះជាតិដល់ពេលដាច់ពូស្លាប់ ព្រោះប្រាក់ខែតែងតែអង្គរមួយបាវមិនគ្រប់ផងគ្រប់គ្រប់គ្នាឆ្លៀតពេលចិញ្ចឹមមាន់ទាជ្រូកចំណែកលោកធំលោកធំដូចជាលោករដ្ឋមន្ត្រីលោកឧត្តមសេនីយ៍លោកវីរៈសេនីយ៍តូលោកវីរៈសេនីយ៍ឯកលោកវីរៈសេនីយ៍ត្រីលោកសាស្ត្រាចារ្យលោកវិស្វករលោកវិជ្ជបណ្ឌិតនិងគ្រូពេទ្យជាដើមក្នុងក្របខ័ណ្ឌពិតៗដែលធ្វើការបម្រើជាតិ តាមបច្ចេកទេសរៀងៗខ្លួនយ៉ាងសុចរិតនោះមិនអាចប្រព្រឹត្តនៅអំពើពុករលួយដូចនាមើនចំនួនថ្មីគឺលោតមិនតាន់គេក៏ធ្លាក់ទឹកចិត្តអស់សង្ឃឹមក៏ដោះចិត្តរវើរវាយអង្គុយរងចាំរេតាមខ្យល់វិញគ្រប់គ្រប់គ្នាយល់ច្រឡំយ៉ាងធ្ងន់ធ្ងរថារបបណាក៏ដោយគេត្រូវការអ្នកចេះដឹងដែលមានបច្ចេកទេសយ៉ាងគ្រប់គ្រាន់ទោះបីសម្តេចសីហនុដែលមានលោកខៀវសំផនគ្រប់គ្រងដណ្ដើមបានអំណាចពីលោកលន់ណុលវើត្រឡប់មកគ្រប
tiếng nốt mình đang xoay tòa tay xo. Cả bớt, xong kìa ní, mình cụ bạc để bác át cầm bằng. Cứ cỡ mà tay tạc khmai Việt mình, nâng bộ đúa chỉ tràn mờ nẹ, đại bắn lõm bà dì hào khmai cỡ hóm, rư bà dì hào xâm đạch ở ảnh nọ tờ vinh. Mình lục thông môi phía. Bên nút, trâu tổ tốt về rìa, cứ cầm phòl. Bố lúc lọc ổng cối rê tam xóa, rùi bọc khmai ấy xa rã. Mình lục sơn ngục thánh, lục đạp chuốn, lục cao tọ chị đàm. Mơ chó. Vì chân nằm mùi bóng bàm bùn rồi xài sắp rám, đầu chân nằm mùi bóng bàm bùn rồi hà sắp bấy, lục đạp chuốn, lục cao tọ, chỉ mê đặc nôm khmai ít ra, lục tàng bì nẹ, xâm nạ nực nông bấy, trở múc tiệ khám, khom tò xú, bà chàng đánh bà ràng. Lục trà tay nô cô khmai, bàn ai kỳ rít bò rì bố, nơi thay tì bàm bùn, khai đập mùi, chân nằm mùi bóng bàm bùn rồi hà sắp bấy. Nô cô Campuchia bàn ai kỳ rít phìm, cửa khmai ít ra. Xong cho chốt nông xung công khmai, đâm bay cò sang Campuchia thamay thằng ọc nìa. Bê nút, lục thông, đài lòng côi rong trăm rê tam kshol, đài chê ta luôn kráp, có bàn xâm rách tà tu chục chay mèn. Cực nìa bàn làng bôn xã, đuôi bấm plech côn nẹ to xú. Ất chê ọt ọn ảnh ưu cửa ọc rung nìa, đâm bay tục chối kà pìa bà tế tờ ảnh à cụ tê. Bài chì mít chả rớt, chờ nánh, kà anh kết là bay chuyên khuôn. Có nông khní chào nẹ to su thá chi nẹ có bọt chịt. Rụi hói có lớp tọp tờ bót bánh xâm lắp chào kết tịch. Rương kê bót bánh xâm lắp, lột đạp chuốn, nơi chân nằm mùi bóng bàm buôn rồi hà sập bàm buôn. Đào chào thật bọt nụ, nhóm mình đang thá chi rương bật tê. Xô bóng bóng khmai mê ta bì chà rà ná đòi khuôn ai cho. Bọn ta kà bật nụ, đôi chi rụp lốt sơn ngọc thánh. Có kê mình ao chô sọc đài. Bọn ta khiêm sái, ơ lục tàng lũ nà, đài bằng có rừng sưu khní, tài chứ mối khmai khní anh. Đài chứ nẹ bòm ra khmai bật bật, châm nay ai khmai, bòm ra dùn Hà Nội, cứ ở tay tạc khmai Việt Minh. Đài chứ sạch trớ xì sạch hột chìm rồi bọc khmai, đài chứ nẹ xâm lập bòm bạch bụi khmai, khmiên lục thống khmai tàng ơ nú. Mì xã mát tập hiệp sài chứ rô khớ như rừng thơ ở cổng cổ bạch chết, bật bật nú, bử rôm bì lời. Mơ chó, rồi bị xa nây sất xa nếu, nông khai cả đá, chứ nằm mùi bóng bàm buôn rồi hà sập buôn. Đạt bàn xâm rách, ai Việt Minh đọc thòi chinh bì bà tế khmai, dùn Hà Nội chứ Việt Minh, chứ liệt bê nó, xâm răng chứ rơ rơ khmai Việt Minh, châm nuôn mùi bọt nè. Nòm dốc tới chứ mùi, đâm bay bông bẹ cô chung hóa cô mình ý, ai bán chân chả ư. Châm nay buôn bọt nè tiết, việc bàn xa tốt, bì bình sọc khmai, đâm bay thơ chiếc xài rồi dẹt tư ảnh à cột. Vì bệnh trí ai rùm lý cọng châu sẵn ngọm chấn nông tì ngô nghịch, rùng trăm bê vì lý lo một đòl. Mình mê bệnh trí ca mùi phía, sở lãnh nâng xa mạc răng châm bùa chết, mình xung cổ lông chư mùi bòn bù cổ lùi tê. Lột tàng tài nòm tốt tờ tục tốt chư mùi khmang. Bọn tài, chạp tàng bì chnám mùi bòn bàm bùn rốt chết sập bây mốc, nông xa mò rập hút nì mùi nì mùi, kê khơi mình tài khmai khmai bì bình bầy. Mình ả rõm, rồi viết chất chăng chốc bánh to sẵn kìm, bù mình chăng khơn chìm bóng bóng khmai, rồi hốt tất ngay một tiệt. Châm nay ả riêng khmai, nẹ xa ra châm cá, bê nú,
ក៏គ្មានអ្វីប្លែកពីចំនួនមុនមកចំនួនក្រោយគឺឃើញតែបន្ថែមទម្ងន់ជារៀងរាល់ថ្ងៃក៏ប្រែចិត្តរវើរវាយហើយក៏នឹកថាបើបានសម្ដេចឪដែលមានលោកខៀវសំផនជាមេខ្មែរក្រហមគ្រប់គ្រងប្រទេសខ្មែរវិញប្រសើរណាស់មើលចុះនៅពេលនោះប្រជាពលរដ្ឋខ្មែរទូទៅទាំងរាស្ត្រទាំងនិមឺនអ្នករដ្ឋការគ្រប់គ្រប់ផ្នែកគ្រប់ជាន់ថ្នាក់ ទាំងទីហ៊ានទាំងស៊ីវិលយល់ច្រឡំយ៉ាងធ្ងន់ធ្ងរដោយស្មានថាភ្នំភ្លើងសង្គ្រាមនេះគឺខ្មែរលន់នល់ម្ខាងច្បាំងជាមួយខ្មែរសេហនុខៀវសំផនម្ខាងទៀតប្រជាពលរដ្ឋខ្មែរមិនដឹងតតែសោះថាមានគូបដិបាអាចកំបាំងពួនលាក់ខ្លួនក្នុងទីងងឹតលួចប្រើយីហោខ្មែរក្រហមលួចប្រើយីហោសម្ដេចសេហនុរងចាំឱកាសល្អទៅវាក្រោកឡើងម្ដងមួយដំណាក់ម្ដងមួយដំណាក់បន្លំសម្លាប់បំបាត់ពូជខ្មែរតើនរណាជាគូបដិបាអាចកំបាំងនេ
ផ្ដាល់អាវុធឲ្យគ្រប់ធនព្រមទាំងមានបដូជាងមួយសារណែត្រៀមខ្លួនរងចាំផ្ដាល់កម្លាំងសម្ងាត់ដែលជាកម្លាំងអមតៈដែលវាមានអាវុធប្រសារជាងខ្មែរយើងវាមានខ្សែរយៈតែមួយគត់យ៉ាងត្រឹមត្រូវម៉ត់ចត់វាចាត់ចែងមានទម្រង់ប្រសារជាងខ្មែរយើងឧទាហរណ៍ថាថ្ងៃនេះខែនេះឆ្នាំនេះតើវាត្រូវបញ្ចេញខ្មែរធនណាតើខ្មែរធននោះត្រូវធ្វើអ្វី វាប៉ិនប្រសាប្រើកលបិចជាបញ្ច្រាស់ជាបណ្ដោយវាចេះចាត់ការបានយ៉ាងដិតដល់នៅលើពិភពលោកគ្មានសាសនាអាចធ្វើដូចវាបានឡើយក្នុងឆ្នាំ1964វាកាន់កាប់ទឹកដីព្រៃប្រឹក្សារបស់ខ្មែរបានសឹង3ភាគ4ទៅហើយចាអត្តបទចំណេះដឹងទូទៅដែលលោកអ្នកនាងទៅតែបានស្ដាប់នាពេលនេះសូមស្លេះទៅត្រឹមនេះសិននេះថ្ងៃស្អែកនាងខ្ញុំនឹងលើកយកនៅភាគបន្តមកជម្រាបជូនជាបន្តទៀតដូច្នេះសូមអស់លោកអ្នកនាងកញ្ញា រងចាំស្ដាប់កុំបីខានវិទ្យុខ្មែរប៉ុសសូមជូនកិច្ចសម្ភារចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុសនេះថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់នៅកិច្ចសំណួរដេញដោលស្ដីអំពីតើការបោះឆ្នោតឆ្នាំ2017មានយុត្តិធម៌សេរីដែរឬទេ ចាសសម្រាប់កិច្ចសំណួរនេះសួរដេញដោលដល់លោកសុវណ្ណធីទៅកាន់លោកបណ្ឌិតធីរទ្ធីដូច្នេះសូមអស់លោកអ្នកនាងកញ្ញាតាមដានស្ដាប់ដោយតទៅបាទជម្រាបសួរប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសទាំងអស់ជាទីមេត្រីបាទសម្រាប់កិច្ចសំណួរដេញដោលនៅថ្ងៃនេះវិទ្យុខ្មែរប៉ុស្តិ៍សូមលើកយកនៅប្រធានបទតាក់ទងទៅនឹងថាតើការបោះឆ្នោតនៅឆ្នាំ2017ឆ្នាំ2018មានយុត្តិធម៌
ទៅនឹងប្រធានបដរបស់យើងគឺលោកបណ្ឌិតហៀងរិទ្ធីបាទលោកបណ្ឌិតហៀងរិទ្ធីគឺជាអ្នកវិភាគបញ្ហានយោបាយនិងសង្គមបាទជាដំបូងសូមជម្រាបសួរលោកបណ្ឌិតបាទជម្រាបសួរបាទព្រឹត្តិការណ៍មេត្រីនៅមិនប្រមាណខែខាងមុខនេះទេប្រតិកម្មកម្ពុជាយើងនឹងប្រារព្ធពិធីនឹងរៀបចំការបោះឆ្នោតឃុំសង្កាត់ក្រុងប្រឹក្សាឃុំសង្កាត់នៅឆ្នាំ2017ខាងមុខនេះហើយ ในชั้นนำปีปอนด์อัปปรมัยคือปฏิกิริยาปฏิกิริยาหนึ่งมีการเรียบจำการบอชนาสกอลคือบอชนาสเอ่อเชื่อเรื่องดำเนินเรียดดำใบบังการรัฐบาลทำไมไอ้จากนั้นท่าใต้การบอชนาสคุมสังกัดได้เห็นหนึ่งจิตมาดอลในทางการขมุกนี้บ้านหนึ่งประพฤติเตยดาวิสไรหนึ่งยุติธรรมอย่างนั้นนู้ยังหนึ่งนอนไปมัดมุกจูบหนึ่งวิคมันบอกยังบ้านลงมัดมือเคยท่าใต้การบอชนาส ในประมาณแค่ครั้งดอกเล็กครั้งมุกนี้กัมพูชาอาจหนึ่งมีการบอชนาสดาวิสไรหนึ่งยุติธรรมได้บ้างบ้างอ่ะคนฉลาดยมมนุษย์ชายสอบกันหนึ่งหนุ่มนี้ยมประกาศนะยมส่งทวายถึงกรมประเทศราชสุขอ๋อหนึ่งส่งกระดูกฟอกโอนจนเรื่องรวมจิตขมายแต่ขนมนั้นครับได้คิดดีกระดูกดอกอ่านแต่ก่อนยื้อปีนัดเมื่ออยากการกันลองโมการบอชนาสในขนมประเทศกัมพูชา คือในเรื่องในชั้นนำมาฟ้องโดยการสัตย์ใบมือเตยแต่เรียนรายเบาองค์การทัพเกียรติอัญญาเขาองค์การสัตย์เกียรติหาสมุนตักขันตะการก็น่าเคยจะบอกเล่าจำเริญในยุทธวิธีมาเองแต่อันนั้นคล้ายๆมาที่ตัวปีการเรียบจำเออมีการบอกเล่าโดยส่วนไทยในขนมประเทศเราเหมือนมีการเรียบจำองค์การทัพเกียรติมาอยู่เคยการบอกเล่าจากทางกันลองมอก คือมีเรื่องการล้างมันจะออกมันจะหายแต่การเรียบจำจะมาอย่าแต่บอชนาวต้องมีเรื่องขณะทางมันจะมาล้อไอ้นอมมีการศิลาเนี่ย
lên bà lòng tới bàn. Phần ta dương mình dây mà đoàn phải cho bọn bác mây là miền ca cái chôm là cái đạp tạ tiền phí. Cứ cái đạp tạ tự chí chốn nâng cái đạp tạ xong cường chịt. Dương khuyên tha ca riêng chôm, khuyên nhờ dương khuyên mình đã cả nạng mũi hạt hạt. Ai tự tu dược bàn hơi. Có phần ta, rương miền mê ca mấy các bạn tự tu dược bàn đòi xa tại nơi thang ngày mốc viên nâng mình cần thấu. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
ก็ตามโจรมตีเตียนไอ้การเมียนเป็นก็กำลังกับลักษณะพุทธแต่ละน้อยจะนักสักที่จึงการเมียนกับองค์การอำนาจเนาะที่เกิดมาปราศรากองกับลักษณะพุทธ
nên là thì mỗi cứ vàng sầm lấp từ rồi chàng khô khâu đi đi miền là mua ở tràng tiền hay sầm ở tràng hay là soi mặt anh bình thì qua ta là ca mình anh chỉ bỏ kỹ nữa giờ chặt đã cốc tiền giờ đã nơi đây không nghe nào vì ai thiết bị co chân mầm mưa là ba mặt đất từ nơi cam con thì chân cô tròn mai chia ăn nên tôi là hôm trong ngày này anh đang ở đầm nai thì toàn là kiếp nó cứ như anh chẳng hạn như là liên viên nghiệp máu thoi máu ở tỉnh đua mà với ta các bó xe loa nơi ngay thẳng mốc liên viên dưới thị thọ tí chấm chẩm lai khá mình dưới thị thọ mình dưới thị thọ lại khá hết ở vầy khá trăng tha các bật thoi chứa xe cỏ khá mai ta xa mình nhận rụng khiếp để cơm hôn đất chỉnh chung đơ ra khá mì bao khá mình nhạc ao cơm hôn đã ca mỗi cửa xung cung cách ca nghĩa đặc cam dân họ đôi chấm hát mì bao mà mình nhấn gọp liền nhạc nơi tìm mà lê cửa lê thay chọc tôn nè em đang chỉ được thiết bị cho khăn tiết đa xa đã đồng bóng cắt cam đất dụng tiền bao dưỡng thì mình tây đấy chắc tập phía rơi này đồng bóng khá chắc đây phần đo chắc đây cả tiền cam lần chẳng hay do khá bị bao đã đất ngon đã kể lạc bác bởi chi chân cam bởi chia kê màn ban thư lai khang bọc con trở điên tắc đôi chỉ ca chích cả lai mê đoan tắc mau là mấy ở miền tắc mau hay đặt tay cả lai break mau tập bây tôm hay tì tì đến cơ thao loạt dưới tắc chất chất tốc đạc đá ca môi cơm hôn là mấy riêng trong ốc và co đặt cơ cản cam đi bay cứ cả phụ thi hay xem ở qua thì buôn cứ đó đi xa hay qua tiết rồi miền chạy đâu đó thắt còn nơi người đi trên là chắc cam chỉ phải bắt ăn miến tôi sẽ chuẩn bị cứ tha qua tầm nãy không phải ai ai đời ta thì cao hay đi buôn cứ tha qua ra ba thì ba bạn có lo đấy sao mà tiên cao tập tập bốn năm mà lâu mà số lượng lại mà hà tập lại năm mà ở tiết bản tai nó không lúc cứ tha cầm hôn du nó cũng bị miền tây đi nó bay bản đa cầm đài nó nhông của lo bàn sai khắp nơi bề mặt đất và màn và môi cầm phong khai muốn đây xong rồi anh ra cung làm mấy ông có sập kia và chung học vị sa mai môi đồng lý cho nơi cây sân nhà vị địa dục tôn này ta mà đa cầm đài cầm chi tăng đà lao là hậu đạo du nâng và ra chi viên và mời du nâng miền học ca chú liên học ca máu phải chung nè mà chia bỏ rác bỏ kê nâng màu hồi thôi cầm cò là lừa đầy để cầm tiền nâng tìm mũi thì quý tịch đầy sơ thóng ai tìm bấy thì thà bị ba thì nì ở đường ta tông là nàng tiếp tật đầy nâng cả chuyện tiên mình chế chọc mình chế ọ mình chế hái cái đường cho mình chế ọ mình chế hái đòi ta tái đường nè nè dù nâng viên miền mà hãy chế ta cốc rụp hiệp tầng ọ nè bế chậm lên nâng cặp bàn tái mà hôm đó thằng ai nì tì nì dương mình là mình cho mặt thư mình cho mặt lục trao nâng cảm ơn đây sao mà tiên thì mình dùng là lại kì đòi ta về phía con nâng đường lý còn xong xong chạy bằng đo được tiên ha chẳng dùn cả nà hô mò cả nà chán cả nà tạo nhà nà văn chết khmai cả chán chẳng dùn kì mà châu rùa bọc nào cầm lạc Việt Nam thì chết chụp nước con khmai cả mình chẳng con khmai đã ạc bàn châu rùa bọc nào đó với ạc bàn tầm lạc Việt Nam cầm nòng hay Việt Nam thì chết tầm lạc bọc có ạc bàn phù diệt chắc nên khi nước kiếm xong chụp chuyên ở các con máy có chụp chụp chung bọc hai tháng cao đi kiếm bàn bọc cao cả nạ phạm mũi ta cả nạ phạm dứt cho chiếc máy cao đi chân ngay đi một buôn đưa chỉ cao chân nằm thì còn đọc rắn bởi vì bàn phi để khai khiến các bàn thuộc nhà để khách nít tư ông ca chạy cá nâng tạp phía bởi rộng cả muốn hạ thạm cả xã hát công bởi rộng ở lâu đô đã chung ca tạp phía bởi rộng mình hỏi chui thua mấy cái tiện ta mới cô cho bó riêng trong ca nhà lai bó chân nào tạp phạm và tiền chẳng buôn nâng và tiền chẳng bởi mang đánh khai tầm nạ phốc nâng bà bàn có miền học các châu rùm tư ca bó chân nào tầm bấy tư ca tập bạch nhất tư hương cái nạ phạm để dù bài nà mũi đại quạt cu để ai thà quạt thà lành hay ai tục chất thà tập ngòm tấu và mọi cái tiêu chiếc đi chẳng bàn rưng nâng chẳng cái tư chứ nè tâm chìa bắt ả lâu nữa là hốt đoàn mong nữa ở bàn việt thì chẳng góp liên nhẹ thì chìa gặp máy ở bàn châu bó chân nào thì chẳng ca châu rùm bó chân nào thì ca đi cho mấy châu tập tư bàn tập tư liên chiến hay cho dù tập tư liên dù miên bà màn nè dù bà màn liên là nó không nắng chẳng rừng lý ca sầm lạc Việt Nam và tiết chết chẳng cả bóng sọc không được cắt bóng bóng sọc và con nước ngay thẳng một phóng cứ hả năng vô ập miên vô thị khó kì luôn dư mà chú lý lòm và con ca chú rung bóng sọc và cái nâng chẳng nói tiết cầm khó bó nè cầm khó bó nè để chú ông tặng phải tháng thôi và mức tôi đừng làm xong đèn tí nó có thư hạ cách ca xem phẩm hàn giáng nó chẳng được cân khá nâng để xong bóng ông chú nằm chết nhằm đàn em trên tả rít con tha nâng đầm bay chẳng nâng ấy cái cứ chẳng hỏi chẳng nâng chết dương chẳng mùi không liên dương chia cần thơ cái nạp bạc nửa chú bái dương chẳng thơ cái cách ca bầm ra và xó tam chăn chạm chia riêng khả mại mình men dương tha thơ cách ca thơ ấy phải chia bởi đó khả mại ao thơ lúc xong đàn phi đồng cân người khác lúc còn thơ chẳng thơ ấy thơ cách ca cốc giá cứ chia riêng khả mại ao thơ tại nhóm chia riêng khả mại mùi lúc đá khả mọc ác ba phải quất tật thơ
chấp mình chấp luôn chẳng hay như mình ao ấy có từng non hư ba cam ao chỉ bay gần lắm chẳng hay có một cái toa máu ở bên phan đằng ở bàn rồi dứt thì thôi qua đi dừng ra phía thằng phía anh mon thằng phía anh cố coi dừng ra phía anh cũng ở mấy cặp ra bàn này tay dương thì khúc cái kia dương thì ngu kia thì mỗi thằng cái nào phát cái chi chun ở bây giờ mình cướp tất ở cướp tất à bây giờ ác không nên rút cám đại khi mình còn mắc ao thì tới chia không nên rút cám bên này ta sọt mặt của mình bà chân thì nó nghiêng thiên tôn thì biết tiếng ra tầm na ca bao nhiêu lần ngày càng một phần dân tình họ thì ai chân là thiết bị chân tay lên cam một chia và dân thôi chẳng chân miên là thiết chân tay đấy các phần tay vì hai tham mình men tay chia là biết là thiết chân tay đi bên tay chia là biết khả năng các phần tay rồi ta chỉ mắc mình miên cầm nó chạy mình thôi lủng ắt hỏi bàn chỉ ba lọ chân nó hỏi miên ca chi lá nó không năng mình ចឹងជំនាញសូមឆ្លើយតបទៅលោកប៉ុណ្ណឹងថាមិនជិតទីធរទេតែខាងមុខបាទលោកមនិតបានលើកឡើងថាមិនមានយុតិធធក្នុងនោះមានចំណែកមួយគឺប្រជាបរតយួននឹងគេមានសិទ្ធិបោះឆ្នោតដោយសារគេមានអត្តសញ្ញាណប័ណ្ណអញ្ចឹងការដែលចូលជាសញ្ជាតិកម្ពុជាបើតាមច្បាប់ខ្មែរលុះណាតែព្រះមហាក្សត្រលោកចេញជាបរិយាចក្រិតអីហ្នឹងទៅបានយួនជនជាតិយួននឹងអាចចូលជាសញ្ជាតិខ្មែរបានហើយកាន់អត្តសញ្ញាណខ្មែរបាន ទៅអាចធ្វើការបោះឆ្នោតអញ្ចឹងរាប់មើលរាប់លានអ្នកដែលលោកមនិតមើលឃើញថាយួននឹងចូលរួមសម្រាប់ជោគវាសនានៃប្រទេសកម្ពុជាបានហ្នឹងបានដល់របៀបណាបើយើងឃើញហើយថាការចូលសុំចូលជាសញ្ជាតិខ្មែរលុះណាតែព្រះមហាក្សត្រនឹងលោកឡាយបោះលេខាចុះប្រជាក្រិតអញ្ចឹងហើយតាំងពីដើមមកដូចមិនដែលឃើញឮសូរថាព្រះមហាក្សត្រ ចេញបរិយាកាសឲ្យជំនឿជាតិយួនមួយរយអ្នកពីររយអ្នកមួយពាន់អ្នកមួយម៉ឺនអ្នកអីផងហ្នឹងអញ្ចឹងហេតុអីបានជាលោកមនិតមានការព្រួយបារម្ភថាយួនមានសិទ្ធិបោះឆ្នោតហ្នឹងបាទខ្ញុំសូមបញ្ជាក់ជូនអញ្ចឹងថាចំពោះរឿងការយួនជួបបោះឆ្នោតបាននេះខ្ញុំចង់បញ្ជាក់ជូនថារឿងដែលយួនជួបបោះឆ្នោតបានគឺគេកោតការរៀបចំមកគណៈបកប្រជាជនគឺគេគណៈបកមួយគេកាន់អំណាចគេកាន់អំណាចគេអ្នកទទួលមហាផ្ទៃរបស់គេ ការចេញអត្តសញ្ញាណប័ណ្ណវិតាមរយៈក្រសួងមហាផ្ទៃតាមអាជ្ញាធរនៅដីកហៅថាមន្ត្រីអត្តានគរដ្ឋាននេះឯងដូច្នេះរឿងតាមច្បាប់សញ្ជាតិគេបានចែងអញ្ចឹងហើយគឺបុគ្គលឆ្នាំរស់នៅជាភាសាខ្មែរច្បាស់ចេះតែស្គាល់ដឹងប្រវត្តិសាស្ត្រខ្មែរច្បាស់អាហ្នឹងគេអាចធ្វើទៅបានបើគឺអាចឲ្យចូលជាតិបានហើយមានព្រះមហាក្សត្រព្រះអង្គលោកឡាយបរិខានៅលើនៃការចូលជាតិនឹងផងក៏ប៉ុន្តែយើងដឹងហើយយើងពិនិត្យមើលហ
ប្រទេសកម្ពុជាអញ្ចឹងនៅក្នុងចំណុចទីខ្ញុំចង់បញ្ជាក់ជូនថា
dương nghe chịu chú phong bắt mà chăng nuôi đá dương mà mất tập và dương mình chết cả lại nắng anh đang ngắt kim kỳ mơ khơi bò bông chân chết mày có bao khác kim chết là gì kim nước chết cả bay lục phong là gì cho bay lục phong cầm được hà hai đám bây giờ vậy sang các tất cứ cả cứ đi côn bọc nhiều cứ kiểm lực âm pi chắc là hay co chậm lực khoảng nâng chậm lực sau làm bay chậm biết chân bò bông chân mình chết mày hả à bây giờ ở lục cầm được hà lục phong là gì với ta làm bay chết tất cả con đã ở ba tầm ăn chạy kia, anh nâng á thì hai cái câu tranh bị tay, anh nâng thì hai cái này
ហើយយើងនិយាយមកដល់បច្ចុប្បន្នស្បាត់ថ្មីដែលមានការចង់ក្រុងអាយ៉ងចង់មកទៅផលចុងក្រោយចំណេញតែយូរអត់ចំណេញជាតិយើងទេសំអរគុណបាទបាទលោកបណ្ឌិតសំណួរចុងក្រោយលោកបណ្ឌិតបើតាមទស្សនៈរបស់លោកបណ្ឌិតវិញថាតើធ្វើយ៉ាងណាដើម្បីឲ្យមានការបោះឆ្នោតប្រកបដោយសេរីនិងយុត្តិធម៌នៅក្នុងឆ្នាំ2017និង2018ខាងមុខនេះបាទ ជាយុទ្ធសាស្ត្រហើយជាវិធីសាស្ត្រនៅក្នុងនីតិវិធីនៃការបោះឆ្នោតនេះមានតែមានពីរបីចំណុចចំណុចទី1គឺថារដ្ឋាភិបាលរដ្ឋហើយជាអនុអង្គការចៃការក៏ជាគណៈកម្មការអាជ្ញាកណ្ដាលនិងការបោះឆ្នោតដែរអញ្ចឹងហើយត្រូវតែរៀបពិធីសាមួយកោចុះបងណាដែលខ្លួនយើងនឹងជាក្នុងនាមជាគណៈកម្មការអាជ្ញាកណ្ដាលដែរអញ្ចឹងយើងត្រូវរៀបចំការយ៉ាងណាតាមបណ្ដាប្រទេសដែលខ្មែរជាពលករគាត់ក៏បានទៅធ្វើនៅទីនោះ ក៏អាចបានចំណាក់ទៅចំណាក់ទៅទាំងអស់ទាំងនៅប្រទេសម៉ាឡេស៊ីទាំងនៅប្រទេសថៃទាំងនៅប្រទេសជប៉ុនទាំងនៅប្រទេសកូរ៉េខាងត្បូងគេថាឲ្យគាត់បានមានឱកាសចូលរួមសម្រាប់ចិត្តជ្រើសរើសបោះឆ្នោតជ្រើសរើសគណៈបកនយោបាយណាសម្រាប់គាត់មើលឃើញសម្រាប់គាត់ជឿជាក់សម្រាប់គាត់ស្រឡាញ់អានឹងគេថាអានឹងគឺថាជាទីមួយប៉ុន្តែទី2ការតាក់តែងច្បាប់នៅក្នុងបានរៀបរាប់បញ្ញាញហើយ មានចាអរិយបពរៈកម្មនេះនៃវិរិជនចកម្មជាបានចែងយ៉ាងច្បាស់មានការចិត្តកម្មួយត្រង់ចំណុចទួនចែងថាជាប្រវត្តិខ្មែរតាំងពីពេលហ្នឹងតើមានអឺការជួបកំភៃតាមឆ្នាំឡើងមើលអញ្ចឹងទៅហើយនឹងមានជំនឿខ្មែរពីដើមកំណើតអញ្ចឹងយើងចង់ឲ្យកូនខ្មែរសម្រាប់ទស្សនាប្រតិជាតិរបស់យើងដោយកូនខ្មែរជាអ្នកជឿរឿងគណៈបកនយោបាយណាក៏បានដែរតាមតែគាត់យល់ដឹងតាមតែគាត់ទុច្ចិត្តតាមតែគាត់ស្រឡាញ់តាមតែគាត់ ជឿជាក់ថាអាចដឹកនាំទៅនាំឲ្យជាតិទីចម្រើននាំឲ្យការពារផងរាជធានីបានមកឲ្យសង្គមមានយុតិធម៌ប៉ះប៉ះប៉ះអំពើពុករលួយអាហ្នឹងយើងឃើញចឹងហើយនិយាយឲ្យជួនចូលសង្កេតប្រមាណឲ្យម៉ានយើងមើលខៃគេដាក់ថាខៃខេមជំរំហ្នឹងតោអ្វីហ្នឹងណាប្រមាណដល់ជាអាមេរិកខាងក្រៅនេះទេណាអញ្ចឹងគេរៀបចំឲ្យមានរបៀបបន្តអ្វីដែលជាតិបន្តប្រកាសហ្នឹងប្រមាណហើយនៅទាំងណាដាក់ទៅឲ្យបានសិនក่อนហើយចឹង យើងចង់ធ្វើប្រទេសកម្ពុជាយើងធ្វើឲ្យខុសគេបន្តិចព្រោះថាយើងនៅមានអាក្រមចៅហ្នឹងវាមានស្លាប់ខ្លួនបានមិនតែខ្លួនទេស្លាប់យកកម្ពុជាក្រោមមកណាឥឡូវវាបកចង់ស្លាប់តាមប្រទេសខ្មែរយើងដូចខ្មែរតាមរយៈរូបភាពបំលែងចូលមកជាប្រជាពលរដ្ឋរបស់វាដើម្បីយើងមកយកនៅទឹកដីខ្មែរហ្នឹងលក្ខណៈចូលរូបភាពអញ្ចឹងវាខ្លាចវិរិទ្ធិនៃចកម្ពុជាយើងវាខ្លាចទៅជាវិរិទ្ធិនៃចកម្ពុជាក៏ខំតបនៅថ្ងៃអនាគតខ
ហើយដែលគួរឲ្យការផ្លាស់ប្ដូរក្នុងរដ្ឋាភិបាលអ្នកដឹកនាំរដ្ឋាភិបាលផ្លាស់ប្ដូរមិនបានទេប៉ុន្តែរាំងទីនៅតែនិយាយថាផ្លាស់ប្ដូរបានផ្លាស់ប្ដូរបានអានេះគេហៅថាការបោកប្រាស់សុខតាមធ្វើនយោបាយយកលុយគេគុកគិតគេ
បាទប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទីមេត្រីលោកអ្នកទើបតែបានតាមដានស្ដាប់នៅកិច្ចសម្ភាររវាងខ្ញុំបាទសវណ្ណរទ្ធីជាមួយនឹងលោកបណ្ឌិតហៀងរទ្ធីដែលជាអ្នកវិភាគនយោបាយនិងសង្គមក្រោមប្រធានបទថាតើការបោះឆ្នោតនៅឆ្នាំ2017ឆ្នាំ2018ខាងមុខនេះមានប្រកបដោយសេរីនិងយុត្តិធម៌ដែរឬទេបាទកម្មវិធីនេះឃើញថាមកដល់ទីចុងបញ្ចប់ហើយខ្ញុំបាទក៏សូមថ្លែងអំណរគុណដល់ការតាមដានស្ដាប់របស់
chấm điệp lia lục bình đất bàn. Đặng chuông yuôn vững
rây đôi bé tật đây đang mong vừa mình na KPR ដែលអស់លោកនៅនាងតាមដានស្ដាប់នៅពេលនេះចាប់តែប៉ុណ្ណេះវិទ្យុខ្មែរប៉ុស្តិ៍សង្គមថាការតាមដានស្ដាប់របស់អស់លោកនៅនាងនឹងទទួលបាននៅចំណេះដឹងដើម្បីជួយពង្រីកបញ្ញាដល់សង្គមមនុស្សជាតិក្រុមការងារព័ត៌មានរបស់វិទ្យុខ្មែរប៉ុស្តិ៍យើងខ្ញុំនឹងវិលមកជួបអស់លោកនៅនាងនៅវេលាការផ្សាយនាថ្ងៃស្អែកជាបន្តទៀតសូមអរគុណ